ដោយសារតែការប្រកាសរបស់អាយ៉ាដាមជួបប៉ារីសអគ្គនាយកនៃនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថានបានអញ្ជើញមកដើម្បីនឹងប្រគេនលិខិតថ្លែងអំណរគុណចំពោះវត្តប្រាសាទស្រះកណ្ដាលខ្ចាត់ខេត្តបន្ទាយមានជ័យ លោកអ្នកសប្បុរសជាទីមេត្រីបរិស្ថានស្អាតកាត់ចេញអំពីការខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃរបស់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងមានការចូលរួមផងដែរអំពីសំណាក់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានហើយនៅក្នុងល្ងាចថ្ងៃសុក្រ9កើតខែបដ្ឋមាសានឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី11ខែមិថុនាឆ្នាំ2621អាយ្យដាមជួបប៉ារីស អគ្គនាយកនៃនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថានបានអញ្ជើញមកដើម្បីនឹងប្រគេនលិខិតថ្លែងអំណរគុណចំពោះវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យដែលបានចូលរួមប្រតិបត្តិមេត្រីភាពបរិស្ថានបានល្អក្នុងកិច្ចគាំពារបរិស្ថានការគ្រប់គ្រងធនធានធម្មជាតិការអភិរក្សជីវៈចម្រុះនិងការរស់នៅដោយចីរភាព គួររំលឹកផងដែរថាក្រុមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុននេះគឺជាលើកទី2ហើយដែលក្រសួងបរិស្ថានបានយកចិត្តទុកដាក់ប្រគេនបានសរសើរនិងលិខិតថ្លែងអំណរគុណក្នុងសកម្មភាពថែរក្សាបរិស្ថាននេះសូមអរព្រគុណនិងសូមអរគុណ